លោកដុតបាននិយាយពាក់ព័ន្ធទៅដល់បញ្ហាធ្វើរបងសង់របងតាមបណ្ដោយព្រំដែនហើយខ្ញុំសុំសួរទៅវាគ្មិនទាំងពីរតែម្ដងចុះចេញពីលោកដុតមុនតែម្ដងលោកដុតបានលើកឡើងហេតុអីបានជារាជរដ្ឋាភិបាលកម្ពុជាមិនអាចធ្វើរបងព្រំដែនបានជាមួយប្រទេសជិតខាងរបស់យើងជាពិសេសនិយាយចំជាមួយប្រទេសវៀតណាមនឹងតែម្ដងបាទបាទបើសិនជាសួរថាហេតុអីបានរដ្ឋាភិបាលធ្វើមិនបានព្រៃទៅសួររដ្ឋាភិបាលប៉ុន្តែជាខ្ញុំជាទស្សនៈយើងឃើញដែរខ្ញុំក៏បានសិក្សារឿងព្រំដែននឹងខ្លះៗក្នុងនាមជាអ្នកអានមិនមែនក្នុងនាមអ្នកជំនាញព្រំដែននេះណាបាទអឺចិននៅវៀតណាមនឹងក៏មានធ្វើរបងដែរប៉ុន្តែមិនមែនធ្វើរបងបណ្ដោយព្រំដែនវៀតណាមចិននឹងទាំងអស់ទេគេធ្វើគេធ្វើនៅកំណាត់ណាមួយដែលវាមានបញ្ហាស្មុគស្មាញបាទបាទមានបញ្ហាស្មុគស្មាញអញ្ចឹងហើយកម្ពុជាយើងខ្ញុំគិតថាក៏អាចពិចារណាដែរកន្លែងណាដែលវាស្មុគស្មាញប្រហែលអានឹងក៏អាចធ្វើប៉ុន្តែមិនមែនធ្វើព្រំដែនប្រហែលមិញ1270នឹងធ្វើទាំងអស់ទេបាទវាបង្ហាញឲ្យឃើញថាផ្ទះពីហ្នឹងបាំងរបងលេងរອບអានគ្នាអាហ្នឹងវាទៅជាអមិត្តទៅជាសត្រូវឲ្យយើងប្រមុខរដ្ឋាភិបាលតាំងពីសម្ដេចដេជោអតីតនាយករដ្ឋមន្ត្រីហើយសម្ដេចធិបតីក៏លោកបានលើកបន្តបន្ទាប់ដែរថាយើងនៅជិតខាងនេះយើងចង់ធ្វើឲ្យព្រំដែនទៅជាព្រំដែនសន្តិភាពព្រំដែនមិត្តភាពព្រំដែនអភិវឌ្ឍវាមិនអាចមនុស្សនៅជិតខាងគ្នាមិនពឹងពាក់គ្នាមិនអាស្រ័យគ្នាមិនមានទំនាក់ទំនងជាមួយគ្នាទេយើងត្រូវការគេគេក៏ត្រូវការយើងដែរជំលឿឧទាហរណ៍មួយចុះឥឡូវកម្មជាមួយថៃថៃគេអភិវឌ្ឍបានតែថៃក៏ត្រូវកម្លាំងត្រូវការកម្លាំងពលកម្មរបស់កម្ពុជាដែរបាទថៃមានតម្រិញលក់ទីផ្សារកម្ពុជាតែថៃក៏ត្រូវការតម្រិញកម្ពុជាដែលថៃអត់មានដែរបាទអញ្ចឹងដូចគ្នាឥឡូវបើវិលទៅកម្ពុជាវៀតណាមក៏ដូចគ្នាអញ្ចឹងអញ្ចឹងយើងមិនអាចបរហាយឲ្យឃើញផ្ទះនៅជិតគ្នាសពលិញលបងឡងជិតក្បាលមើលមុខគ្នាឡើងឃើញវាមិនអាចទៅអញ្ចឹងរួចទេប៉ុន្តែខ្ញុំមិនបដិសេធទេថាកន្លែងណាដែលវាស្មុគស្មាញប្រហែលអាចដែរអាចធ្វើកំណត់ណាមួយឲ្យមានការយល់ព្រមរវាងប្រទេសទាំងពីរអាចធ្វើក្នុងកំណត់ណាមួយបើសិនជាមានការឯកភាពសម្រាប់ខ្ញុំណាខ្ញុំយល់អញ្ចឹងហើយខ្ញុំបដិសេធហើយក៏គ្រប់គ្រងរដ្ឋាភិបាលថាមិនអាចធ្វើទាំងព្រំដែនគោព្រំដែនទឹកបាឡាយអីទាំងអស់លែងឲ្យមានគេថាមានតំណែងតំណងទៅធ្វើរបងទាំងអស់វាមិនអាចទៅរួចយើងចំណាយក៏ច្រើនហើយក៏វាមិនគួរធ្វើដែរ